បាទសួស្តីពុកម៉ែបងប្អូនដែលនិយមតាមដាននៅឆ្នេរគីថាខ្មែរបុរាណបាទថ្ងៃនេះផងដែរឆ្នេរគីថាខ្មែរបុរាណបានពំនាំយកគីថា3ម៉ាត់បាទកាលពីអំពើបាទមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីឬក៏នៅក្រៅប្រទេសក្តីក៏អាចសិក្សារៀនសូត្រនៅគីថា3ម៉ាត់កាលពីអំពើនេះបានដែរពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់បាទខ្លាចត្រូវអំពើគេបាទសូមពុកម៉ែបងប្អូនប្រប្រាស់នៅគីថា3ម៉ាត់កាលពីអំពើមិនថាអំពើអាប់ធ្មប់ឬក៏ព្រីបិសាចអ្វីឡើយបាទឬក៏គេចង់ធ្វើអំពើមកលើយើងថាអំពើអីផ្សេងៗទាំងអស់យើងអាចបាទពុកម៉ែបងប្អូនសូមបញ្ជាក់ពុកម៉ែបងប្អូនម្ដងទៀតបាទគីថា3ម៉ាត់កាលពីអំពើនេះមិនថាអំពើអាប់ធ្មប់ឬក៏អំពើអីងងឹតបាទតែធ្វើមកលើយើងទេយើងគឺយើងអាចប្រប្រាស់បានបោះបាទកាលពីបានបោះបាទហើយយើងមិនដឹងថាអ្នកណាដែលគេស្រឡាញ់យើងអ្នកណាដែលគេស្អប់យើងបាទគឺយើងមើលមិនឃើញតែចឹងហើយពុកម៉ែបងប្អូនសុទ្ធនៅគេថា3ម៉ាត់ការពីអំពើនេះទៅយើងការពីក៏របស់ជាព្យាបាលពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយសូមពុកម៉ែបងប្អូនទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់យើងនឹងយល់ស្វែងយល់ទាំងអស់គ្នាបាទហើយយើងចំណាយពេលតែ3ទៅ4នាទីទេគឺយើងបានចំណេះដឹងមកវិញបាទហើយឬក៏ការពីខ្លួនបាទហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងយល់ណាពេលខ្លះអ្នកខ្លះគេធ្វើល្អតែមុខយើងទេត្រូវខ្នងវិញគឺបាញ់និយាយទៅបងប្អូនហើយគឺពឹសពុលសាហាវយើងពឹសទៀតបាទសាហាវយើងពុះទៀតបាទបងប្អូនមនុស្សយើងពិបាកថ្លឹងទឹកអត់ថ្លឹងថ្លែងជាមួយនឹងចិត្តគេណាស់បាទហើយគេល្អទៅមុខយើងនៅក្រោយខ្នងគេធ្វើអំពើមកលើយើងក៏យើងមើលមិនដឹងដែរអញ្ចឹងខ្ញុំបាទសូមយកគិតថា3ម៉ាត់ការពីអំពើដើម្បីឲ្យបងប្អូនចេះដឹងរៀនសូត្រទាំងអស់គ្នាបាទដើម្បីការពីខ្លួនតែលោកមកការពីវេលាដល់បងប្អូនយូរយើងសូត្រនៅគិតថា3ម៉ាត់ការពីអំពើទាំងអស់គ្នាបាទពុកម៉ែបងប្អូនគិតថា3ម៉ាត់ការពីអំពើបាទមិនថាអំពើអ្វីឡើយបាទពុកម៉ែបងប្អូនអាចការពីបានទាំងអស់បាទអត់តែអំពើហើយមុននឹងពុកម៉ែបងប្អូនសូត្រសូមពុកម៉ែបងប្អូនតាំងនមោបាចោះបាទនមោតសភវតោរហតោសម្មាសម្ពុទ្ធសនមោតសភវតោរហតោសម្មាសម្ពុទ្ធសនមោតសាភវតោរហតោសម្មាសម្ពុទ្ធសាបាទឥឡូវយើងចូលគិតថាបើយើងពុកម៉ែបងប្អូនបាទចៈអកៈបាទចៈអកៈហើយវាឈ្មោះនេះពុកម៉ែបងប្អូនបាទដែលឈ្មោះបើសិនជាពុកម៉ែបងប្អូនចង់ការពារនរណាម្នាក់ឬក៏ការពារខ្លួនយើងបាទឧទាហរណ៍បើសិនជាឈ្មោះយើងឈ្មោះរិទ្ធបាទចៈអកៈរិទ្ធបាទអានឹងបើសិនជាឈ្មោះយើងរិទ្ធពុកម៉ែបងប្អូនអរគ្នាបាទចៈអកៈរិទ្ធឬក៏ឈ្មោះមករាយើងទៅចកអកមករាយើងទៅនឹងសំខាន់ឲ្យតែពុកម៉ែបងប្អូនឈ្មោះអីគឺដាក់ឈ្មោះនឹងទៅបងប្អូនគឺអត់ខាតអត់ខយទេគឺកែសក្ដិសិទ្ធណាបាទចកអកចកអកហើយឈ្មោះរត់ចឹងទៅបើទៅឧទាហរណ៍បើសិនជាពុកម៉ែបងប្អូនឈ្មោះរត់បើសិនជាពុកម៉ែបងប្អូនឈ្មោះផ្សេងដាក់ឈ្មោះផ្សេងនឹងមកឈ្មោះអីដាក់ឈ្មោះនឹងមកបងប្អូនបងម៉ែបងប្អូនអរគ្នាបាទចកអកហើយសូមពុកម៉ែបងប្អូនសូត្រ7ចប់បាទសូត្រ7ចប់ចកអកឧទាហរណ៍បើឈ្មោះរិទ្ធចកអករិទ្ធចកអករិទ្ធបាទបើឈ្មោះរិទ្ធបើបងប្អូនឈ្មោះអីគឺដាក់ឈ្មោះនឹងមកបងប្អូនបាទហើយសង្ឃឹមថាបងប្អូននឹងយល់ដល់អ្នកគ្នាគឺគេថា3ម៉ាត់ការពីអំពើនោះគឺឲ្យពិបាកទេគឺស្រួលណាស់គាត់ចកអកទេបងប្អូនហើយដាក់ឈ្មោះយើងតែប៉ុណ្ណោះបាទបើសិនជាពុកម៉ែបងប្អូនពេញចិត្តលើវីដេអូនេះសូមបងប្អូនកុំភ្លេចជួយចុច Like និង Subscribe បើសិនជាក្រុមនៅ Channel មហាគុំខ្មែរម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel មហាគុំខ្មែរជារៀងអស់គិតថាខ្មែរបុរាណជារៀងរាល់ថ្ងៃបាទជាស្រីបងប្អូនគឺច្រឡំមហាគុំខ្មែរខ្ញុំបាទមាន Channel មហាគុំខ្មែរមួយទៀតបាទអញ្ចឹងហើយច្រឡំដល់មាត់បងប្អូនទាំងអស់គ្នាបាទឥឡូវខ្ញុំសូមជម្រាបលាពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយបាទ Bye bye